បាទជម្រាបសួរគ្នាយើងអស់គ្នាត្រឡប់មកដល់ទៀតមួយខ្ញុំ Action Theory នៅក្នុង Video App Primal Free យើងដល់ផាទី38អូខេតាតទៅទៀតចឹងអរគុណចឹងឯនេះខ្ញុំមកបើកជួថានឹងទៅវាយយោយោហោះទៅតែសំខាន់ឥឡូវយើងអស់យើបាទទៅនេះស្រយយើប៉ុន្តែយើងមុនដំបូងយើងវាយនេះសិនវាយ Origin សិនយើងខ្វះ Tribute វាអាយក្រៅអីមកក្រៅហូចអស់ហើយទីឡាមួយជីជីអីគេទីឡាមួយតែខ្ញុំឡើង level ឡើង level អ្ហ៎ជួយខ្ញុំឡើង3 level ធីឡាតណាអស់ហើយធីឡា spirit គេអត់ឃើញតណាហើយខ្ញុំជី1តែខ្ញុំឡើង3 level មិនខ្ញុំឡើងដឹងអូ3 level 110ហ្មង3 level ខ្ញុំយ៉ា level បង109ខ្ញុំ100អូអានេះខ្ញុំ110ពីខនយើងអត់ដាក់ level ទេមែនទេអូនោះខ្លានោះតអូជួយបើឲ្យឡើងពេញជ្រាំងអញអើយអូហ្វ្លេកកថាខ្ញុំយកវាត្រានោះតែសិឈាមឈាមខ្ញុំ1100ខ្ញុំអាប់យកប៉ុណ្្នឹង100អាប់យកឈាមបងខ្ញុំហ្វ្លេកកថាខ្ញុំយកវាទៅតောင်းជាងអស់ហើយបងឡើងទៅយកខ្លាហ្នឹងសិនអីយ៉ាជួយតាក់ហ្មងបបជីញ៉ែតាឯងចេញមកវាយបាយបាត់ហើយនោះបាត់ហើយនោះនៅតម្រៀបពីអស់ឈាមមែនណាមកឯងហេប៉ុណ្ណឹងនេះអូមានអស់ឈាមណាប៉ុណ្ណឹងហ្នឹងបែរហ្នឹងយើងយកពីខនវាយ destroyer ហ៎សាត់ពីច្រើនពេកអឺ destroyer មិនបានយកពីខនវាយតាបញ្ចេញចេញពេកតែខ្លាចពីមើលពីខនវាខនមាន skill ការពារអត់ពីខនចេះមានអីឡើងសាក់មើលឡើងសាក់មើលមានអត់ទឹកស្មាល់មែនអូមានបងមានមាន skill ការពារក៏មាន skill ការពារគាត់ហើយវាកម្រិតពេកខ្ពស់ជាង speed ទៀតណោះតែតែអត់ទេទៀតណាបងអស់ហើយណាមកឯងនេះដែរណែបងចេញមកផុតឲ្យមកត្រង់បាទមកត្រង់នឹងទៅស្នាមខ្ញុំឃើញត្រប់មួយនោះចេញពីប្រទេសមកត្រង់ខ្ញុំឃើញត្រប់មួយនេះបងឃើញឯងស្ងៀមស្ងៀមស្ងៀមនេះឃើញបងនៅអូខេអូខេក្រាស់វាយហ្នឹងណាដាក់វាយហ្នឹងទៅមិនឆ្ងាយទេមួយម៉ាត់ងប់ម៉ាត់ងប់តាមលៀនមកហើយត្រប់តើអត់ដែរបបបបបបមួយទៀតអឺអញទឹកចឹងដាក់ទឹក2មិញល្អបាត់ហ្នឹងងាប់បាត់ហើយគ្រាន់តែបកកើតចេញមកងាប់បាត់ដឹងមានតនណាបើបកកើតចេញងាប់បាត់ហើយអ่ะងាប់បាត់ហើយងាប់បាត់ហើយអត់បានអាយធីមហ្មងអីសែតអត់ទៅប្រយមកដៃ5លានអើយគាត់បកកើតចេញមកលេខផេងាប់បាត់អត់បានអាយធីមទេដោយសារតែវិញជាប់ skillអឺវាស្ពតមកព្រាមចឹងងប់យើងវាយវាព្រាមចឹងវាអត់បានឲ្យទីទេទៅក្រាស់ថ្មីក្រាស់ថ្មីចឹងកាណូដាក់ភ្លឹបខ្ញុំចាំនៅក្រៅវិញចឹងអូនឯងដាក់ម្ដងលើកនេះតាទៀតជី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 វើយអ្ហ៎ហ៎ហ្នឹងហាមួយណាក៏បានទេដូចតែគ្នាទេអត់បានបានសឹមញាវបោកមកលងមកបោកមកលងផុតណានេះសោចឹងក្លោខ្លាំងមិនមែនលុបលុបយកលុយណាអត់ធំហ្នឹងតែឆ្ងាយអឺតាខំធម្មតាហ្មងដាក់ខំធម្មតាហ្មងតាខំធម្មតាអឺអាយ៉ាមួយស្មៅជួយអាខំបាយ10000 10000ណា10000ទៅខ្វល់ទេជីវហប់លៀននោះងាប់តឡើងងាប់បាត់ងាប់មានក្លោអីបាយមកយើងជួយអូខេបានពួកដាក់អាល្អិតនេះអាតណេអូកែងអាថាចុចអសូស៊ីចុចចប់អសូអិចអីណាបលយូចុចខោចុចខោអសូម៉ែឡើងតាក់ចុចអែមស្តាក់ទៅវាយដៃធម្មតាតងាប់ហើយរៀនខ្ញុំចេះតែហ៊ានអពៅអូខេតោះអញ្ចឹងខ្ញុំទៅក្រាស់ destroyer មកបងអឺអើយើងត្រូវការ origin soul មែនទេអត់ទេចឹងតែការ tribute អូ tribute របស់ tribute បងមាន2ដែរខ្ញុំទៅដាក់ចោលហើយទៅហងម៉ែខំមួយម៉ាត់4លាន5លានឯងស្អី D E S អូខេ you know spirit ក៏យកបាន1បងចុះ spirit ធៀខ្ពស់ជាងគេមែនចុចអូធ្លាក់អីធ្លាក់អីធ្លាក់អីក្រាំងនឹង spirit ហើយនឹងគេអស់ហ្នឹងពួកធៀខ្ពស់ជាងគេហើយអូពួកយកឯបានមកទុកសិនមក
ចាំផ្លែតយកអីវ៉ាន់ទុកសិនយកអត្រីបយូទុកអូបងយកយកយក Mac Experience មកសិន Mac Experience ណាអាទីខុនអឺអឺចាំតិចចាំតិចបងពងរហូតមើលអានេះស្ទើរតែអមចុះអញ្ចឹងអមឈុតអមរបស់យើងនៅសល់មែនទេនៅនៅក្នុងកន្លែងដាក់កាយពេលណារក XO នេះ Mac Experience សល់2អមមមាន2ហ្នឹងល្មមដាក់លើអានេះហ៎បងតើថ្ងៃតន់ទៅបងនៅក្រៅឯងសំខាន់បាន2ហើយចាំកាលទៀតវីវអត់ម្នាក់មួយអឺបងដាក់ចូលហ្នឹងចូលខ្ពស់វិញអីខ្ពស់វិញហេហេហេតាណាជួយខ្ញុំខ្ញុំទីខ្ញុំទីអើយប៉ណ្ណៃប៉ណ្ណៃប៉ណ្ណៃជួយមើលតាដាទៀតអើយលោកអើយស្ងៀមមកជប់ជប់ដែរតែជប់អឺដាក់អីដាក់អីដាក់អីជប់ជប់ជប់អរអីខនស៊ូមមួយហើយអងយកចេញមួយចេញមួយអាតែសើមួយខ្ញុំសូមបងយកទៅដាក់មួយទៀតអូខេຕົងលាຕົងយកឈាមឈាមមកលេន2សិនឯអីនោះឈាមមកលេន2សិនខ្ញុំយកអត់តមកស្បៃកន្លះណាស្បៃកន្លះខ្ញុំចូលវេទនីអានេះទៅវេទនីហកកន្លែងបើកហ៎អូនេះអូខេជាចុះមិនមែនមកលេន2ដល់ឈាម2 10លានណាឈាម2 10លានសិនតា2 10លានសិនឡើងឡើងបានល្វែចាំមើល150លានចុយអាប់យក150លានមែននេះ152លានអាប់តែបន្តិចឡើង152លានទៅនោះអឺអាប់តែបន្តិចហ្នឹងអត់មែនតា152មែនយកយក200លានហ្មងមកយក200លានហ្មងអឺអឺអឺតែបងជប់ជប់អាប់ដេម៉ាក់សិនដេម៉ាក់800ឯង speed ខ្លះផង speed ខ្លះផង speed យកអេ stem មកគាត់ថាយកយក stem ម៉ាណា2 400ណា stem ម៉ាណា200ខ្ញុំយកនេះ350 speed 350អូ speed ដែរ speed បងយក350ដែរចុងឲ្យស្មើហើយក្រោយពីហ្នឹងឈាមឈាមយក200លានយ៉ាអមាន up damage ទាំងអស់អមាន damage ទាំងអស់តាបង up stamina ខ្លះ stamina ខ្ញុំ up 20,000អូខេ damage បាន20,000អូខេរួចហើយបង up រួចហើយបោះបងរួចហើយ damage ខ្ញុំបាន20,000ជាង21,900 level 200ជាង level 200ជាងតាអូនចាត់ការបាទចាត់ការបាញ់បោះណៃមើលបាញ់បងអាមអាមអាមេអឺអឺអ៊ីមប្រេសនេះគ្មានកណាតទេនិយាយទៅអេតោះមកតេសរីមេកវាផងមិនថាវាកណាតអឺយើងជីកពីខុនដល់តេសមើលសិនមើលពីខុននេះមើលទៅតំណងអាឲ្យតណាបាត់ហើយអឺខ្ចាប់បាត់ហើយធំជួយយ៉ាចេញវាអូខេ I am ជីម៉ែសុបីចង់ជីកវេទនីខ្ញុំថាដល់អីយ៉ាហើយចង់ជីតហោះតាអានេះបងឯងណែណែជាមើលជាមើល stealth skill អានេះអានេះបងឯងអាបងខ្ញុំជីជួយ what what's that អាហ្នឹងអាហ្នឹងអា skill ហ្នឹងច្រើនគេចេញអឺអឺចុះ skill SOC បួមកមកលៀនអូចុយចុយចុយស្អីនោះស្អីនោះចុយមក7លានមើលបងដាក់ខំគេខំឯងបើមានអីខំឯងអូនអូបងបងបងតោះតោះតោះខ្ញុំនៅស៊ីម៉ងវិញយើងទៅវាយ destroy ទៅ control ឯណា control ឯ control បង control ម៉ួយអូដាំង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 ស៊ីម៉ានលៀនបែ4000អាហ្នឹងអាហ្នឹងគិតតាមក្របឈាមឯងមើលបងចង់តេះខំក្របខំមួយម៉ាត់លេងមកអឺតបបងជប់ទៅទៅអូម៉ៃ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 ស្ដាំវាលយមែអូចាំចាំតិចបងចាំតិចបងខ្ញុំអូកាក់អូនអើយកាក់ពីលៀនអឺតប៉ែប្រយស្អីគេតទៀតតទៀតទៀតតអញ្ចឹងវាយណាមកអត់ទៅទៅចុងនោះទៀតខ្ញុំអត់ហ៊ាននៅក្បែរផ្ទះទេស្រីអឺប្រើប្រើ skill តលាក់វិញហ៎ឬក៏ម៉ៅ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 ស្ដាំវាក៏ខ្លាំងណាស់តាមគេអង្គជួយម៉ែម៉ៅស្ដាំម៉ែ6លានបងអូអូកាក់ទៅអូកាក់លួយបីបាច់ត្រឹមចិត្តត្រឹមកាយមកហើយ Nova Destroyer Nova Destroyer ហើយណប់ជួយម៉ែស្អីស្អីអើយអើម៉ែកាក់លួយកាក់អាដុតដុតយកដុតយកហ្មងសំខាន់សំណាសំណានេះយើងជីអាហ្នឹងមក
អើមើលឃើញជើងវាទេអឺអឺអញបាត់តាបាត់ហើយជួយម៉ៃ100 160អឹមជាងអយយយយអូឈឺមែនអូឈឺឈឺឈឺ160លៀនជាងលាក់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 ប្រើរត់ប្រើលាក់ប្រើរត់ប្រើបងវាយគេអាកលុកអូយចាក់រលុកព្រះហេមកកាំងចុយមកបញ្ឈប់រត់ទេរត់ទេការការការប្រយុទ្ធលំដាប់ VIP បាទអូសំណាងសត្វទឹកជាមកមកដុំនឹងស្តុកអីគួយចាក់គួយជប់កូតកូតចៅអូវាយអូយអស់ឈាមច្រើនអូនឯងខ្ញុំតម្លាក់នេះមកខ្ញុំតម្លាក់ខ្ញុំតម្លាក់ skill មកហើយងប់កូនចៅបងតម្លាក់ដែរងប់កូនចៅអស់ហើយចូលមកញ៉ៃញ៉ៃអូវាយវាចង់ឈឺហ្នឹងបងតបប្រើម៉ៅស្ដាំវាយឈឺប្រើម៉ៅស្ដាំវាយឈឺប្រើឈឺក៏វាឈឺអូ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 មក skill វាសំខាន់សំខាន់វាកាំងសតហើយវាសតឈាមតែឈាមវាបានមកមកខ្ញាច់មកខ្ញោអញ្ចឹងណាអាមេនេះដល់បាយខាងងាប់ហ្នឹងយកងាយងាប់ទេមេនេះបាក់វាយវាមានកូនចៅម៉ែមួយដៃមួយលៀនមួយដៃមួយលៀនណាអរេធ្លាក់មកធ្លាក់មកចូលមកអកអូត្រាក់លើអូឯណាស់បាយតារនោះអូយ៉ាចូលមកកាំងចូលមកអូឡាប់ខ្ញុំឡាប់បតាក់ព្រៀតនេះអូម៉ែសៃខ្វាយអូម៉ែខ្វះ50លីត្រណាបងខ្វះ50លីត្រអើវាយយើងចង់លុយមុខវិញនេះហូហូហូលេគីលស្គីលវាយើងអត់ទេម៉ៅម៉ៅស្ដាំប្រើចំឈឺខ្លាំងណាម៉ៅស្ដាំតែមកវាយទៀតបងពិបាកធ្វើ skill level វាបងដាក់មើលមៃមើលធ្វើចំយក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 ពុះឈឺមែនអេអេអេបងបងមើលអីអត់ឃើញអូណា skill ស្អីវាណាញ៉ៃញ៉ៃមែនខ្ញុំចេញចូលចេញចូលនេះស្អីនេះអត់ឃើញក្បាយវាទេអានេះដើរដីបើយើងតម្លាក់ពីលើមិនវិញវិញវាដើរដីចឹងម្លេងតម្លាក់ផៃគ្រាន់បាយជាងហ៎ໄປខូចមកណាអាចកោបាត់អត់កើតទេអានេះតតដាក់អសអិចវាយវិញមានវាយអសអិចឯងមិនវាយងប់ហ្នឹងដាក់ទៅបងដាក់ដែរហ្នឹងបងដាក់ដែរវាដូចជាមានស្តាន់ណាពេលដាក់ចុចទៅដូចជាមានស្តាន់តែមួយទៀតណូអូដល់ហើយដល់ហើយណូអូម៉ាអប់ស្រីអូបងកុំទៅឆ្ងាយពេកនៅចិត្តវាហ្គ្លូបាលធីមនៅចិត្តអឺសំខាន់សំខាន់ចិត្តពេកខ្លាចងប់ចាំមើលវាចិត្តចាំមើលវានេះទៅហើយទៅហើយចង់ងប់ហើយអត់ទេព្រោះទៅ CX ទៅ2ហ្នឹងហើយ skill 2ហ្នឹងមិនវាយវាងប់ skill ផ្សេងកាំងមើលអីសល់53លីនហ្នឹងសល់53លីនហ្នឹងបងមើលឃើញហ្នឹងឯងសល់40 45លីន45លីនអូបងតោះទឹកបាយវាទឹកបាយវាទឹកបាយវាបាយវាសល់40លីនហ៎បងឲ្យទៅចិត្តវាផ្លែតសោះសាលលឿនតទឹកបាយវាទឹកបាយវាមកនេះស្គីលវាស្គីលវានេះស្គីលយើងទៅដល់យូរបើមកជួយមកស្អីស្អីអូចង់ងាប់ពោះកាលនេះអានេះស៊ីខ្លាំងចេញអត់ទេទៅគៀកវាពេលអត់ខាតទេតម្លាក់អូនតម្លាក់អត់ខាតទេតម្លាក់មកឲ្យច្រើនណាកូនកូនចៃច្រើនណាកូនចៃវាច្រើនណាតម្លាក់ឲ្យងាប់អស់សិនខ្ញុំបិញខ្ញុំចិត្តឲ្យវាចិត្តងាប់ឲ្យសោះបន្តិចអូងាប់បានពងមួយបានពងឲ្យយើងមួយហ៎បងអេមចិត្តឲ្យចិត្តឲ្យតែពងឲ្យមួយចាំទៅងាប់បានពងមួយទៀតចិត្តឲ្យចិត្តឲ្យអូងាប់ឡើយងាប់ឡើយឈាមបន្តិចចូលទៅគៀកចូលទៅគៀកខ្ញុំវាយបោយមកអឺងាប់ញាក់ងាប់ប្រហើយអឺចុយអឺងាប់ទាំងពីរវាយងាប់អត់ទេអើពីខនក៏ងាប់ពីខនក៏ងាប់ដែរអូងាប់អត់ទេងាប់អត់ណោមអត់ទេចុយម៉ែអើយសាហាវមែនតែវាយងាប់អត់ទេខ្ញុំអត់តន់ងាប់ហ៎ពីខនក៏ងាប់ដែរពីខនបងក៏ងាប់ដែរ
ខ្ញុំអត់អីមកគាត់ថាវាចិត្តងាប់ហើយម៉ៃស្គីលវាសាហាវហ្មងវាឈឺណាអូខេតែមកពងតែមួយបាត់អីខ្លោនខ្ញុំចាំមើលសិនមើលសិនម៉ែឈឺម៉ែស្គីលឡាអ៊ូបងបានឌីមួយតិចអាសែនបងបានតែពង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 មកគាត់ទៀតបងបានពងមកគាត់ទៀតបងតាមមកគ្រាប់តាបងបានបងបានមកគ្រាប់អូនអូនឯងហើបបានមកគ្រាប់ចឹងអីអត់ទេអូចឹងមានតែមកគ្រាប់អញ្ចឹងនេះបងអូអាទីមួយថ្ងៃអាទីថ្ងៃបងអឺអឺតប៉ែកាហេអើយមកមួយបាត់ខាតប្រោយបានបានអីខ្លះមានបានអីបានម៉ាក់អេសពីរៀនមួយបានអឺ Destroyer Soul មួយបានអាសែនឌីម៉ូនិកអឺអាសែនឌីម៉ូនិកឯងអត់ប្រោយ7ហើយទៅបានបានអមអមរបស់វាមួយអានេះខ្លាំងអាខ្លាំងអាបាក់លេបាក់បាក់វាយវាចោលទៅទៅបានបានរកកែតបានបានខប់បានលូព្រេនខប់រកកែតងាប់អីណាអើយដឹងចឹងអត់ហោះចុះទេម៉ែប្រញាប់បុកទៅវាពេងបុកទៅងាប់ប្រយបានបានអ៊ីលេមិនច្រើនបានអ៊ីលេមិនច្រើនហើយបានហ្មងបានហប់ហួយយ៉ាងអ៊ីលេមិនអ៊ីលេមិនវាយអាអូរីជីន2នោះហើយនឹងអាមុខអានឹង1បាន382អើយច្រើនណាស់ច្រើនអេក្រុមអាអូរីជីន2នោះមិនស្រួលបាន60 70អីទេមកទៅអ្នក6អ្នក6អស់មកណាអាណាពងណាពងមើលសុំមើលមើលមកត្រប់ទៅចាំផ្លែតឯណាពងនេះនេះជួយមកធំមកអូយបិទស្បាយកន្លះមួយមកចូលយ៉ាធំណាស់វ៉េះពងខ្ញុំបោះទៀតពងអានេះប៉ិនពងអាពងបាទពីខុនធំម៉ាអើយម៉ាពីខុនខ្ញុំសតឈៀនបែកកដាលណាបងមែនមែនមែននេះណាអាហ្នឹងអូនឯងបញ្ចូលឈាមបងវាអត់មានអីបញ្ចូលលើអាសាមជួយម៉ាខ្ញុំទៅសន់សន់ម្ដងខ្លួនបងអត់បានពងវិញហើយហាយកយកពងមកយាយយកពងមកយាយអូខេតោះទៅទៀតខ្ញុំទៀតនេះទៅហើយអឺបងហត់ទៅដែរឃើញចឹងឯងលឿនលឿនជាងឯងហត់បើជើងតិចទៀតហ៎ឯងហត់បើជើងតិចយឺតជាងមេតវាធំហ្មងចឹងមើលទៅដូចយឺតអត់ដូចយឺតតែតែលឿនណាចូលមកមិញតាក់តាក់ដល់កវាតាក់ពេកវាតាក់ពេកមិនគុំតាក់អត់អីទេវាតាក់ពេករត់តាមកគេលឿនជាងយើងហើយនោះឃើញតើហើយតើហើយតើហើយឯងនេះរត់ឡើងចេញសល់ចេញអីជុំវិញកាមេរ៉ាពេញហ្នឹងឯងតែយឺតអត់ដែរតាមគេហត់តន់សំណាក់ឲ្យងាប់សោះមែនអាអើយសែតងាប់ពីកន្លោះមួយតើអីយើងនៅពងវាទេជួយជួយតម្លាក់អីហ្នឹងអ៊ូកាក់អូជុំតម្លាក់ភ្លឺពេញមេចាskill skill អាតម្លាក់នឹងដូចអត់សូវសាហាវទេតម្លាក់តម្លាក់បាញ់អានោះពីដំបងស្រួលជាងបានតែអសអីអសអីឈឺអសអីវាស៊ីយូរដូចដូច skill របស់អាព្រេតហ្នឹងតាជើងមិនអត់ទេហើយយកពងដាក់ភ្ញាស់សិនពួកដៃនេះញក់ញក់ហើយបងបណ្ដៃញក់ហើយអាណាអាខកូនវិខុនពងវិខុនអូនិយាយចឹងពងវិខុនសល់មែនបប2អឺគាត់បាទដែរងាប់អស់មួយនៅសល់2ទៅដែរតាបងយកពងដាក់ឡុកចាប់វាទុកអូមួយទៀតបងដាក់មួយចូលថ្មីឡុក level 145 the destroyer h តានេះហោះទៅវិញផងអានឹងដាក់ក៏តែ skill ខ្លាំងណាស់ប៉ុន្តែ skill វាសាហាវបាយឈឺអោះចូលគៀកខ្លួនអត់បានទេសាហាវគេនឹងស្អីស្អីបងផ្ទុះមកត្រួតងាប់បោយកផ្ទុះ skill វាប្រើទៅ C តាបានតែពីរគ្រឿងនេះមកវិញអត់អីអត់អីអូខេតាបាទជម្រាបលាបងប្អូនចាំជួបគ្នានៅថ្ងៃស្អែកតាមពេលវេលានៅម៉ោងដែរ complete like subscribe បើសញ្ញាក៏ដឹងផងហើយមានមតិបាល់អីភ្លេច comment ឲ្យខ្ញុំដឹងផងបាយបាយអរគុណចំពោះការគាំទ្រ